បាទអឺសួស្តីយើងចូលមកមេរៀនទី3កំណត់ត្រាផូស៊ីលនៅក្នុងជំពូកទី6ដែលនិយាយទៅលើការវិវត្តនៃភាវៈរស់អញ្ចឹងដើម្បីដឹងថាតើយើងដឹងថាផូស៊ីលនឹងអាចប្រាប់ពីអាយុផែនដីប្រមាណពាន់លានឆ្នាំអាយុប្រមាណលានឆ្នាំតាមរបៀបណាខ្លះនឹងយើងចូលទៅក្នុងមេរៀនរបស់យើងតែម្ដងទៅបាទទៅតាមការប្រៀបធៀបសរីរាង្គផ្សេងផ្សេងរបស់ភាវៈរស់គឺផូស៊ីលគឺជាភស្តុតាងដែលបញ្ជាក់ថាភាវៈរស់មានការវិវត្តអានឹងនៅពេលដែលយើងប្រៀបធៀបសារពាង្គកាយកំណត់ត្រាផូស៊ីលបាទផូស៊ីលគឺកើតដោយសារសារពាង្គកាយមួយស្លាប់ហើយធ្លាក់ចុះទៅបាតស្ទឹងឬក៏ទឹកទន្លេហើយមានកំតិចកំណរគ្របដណ្ដប់ទៅលើសាកសពនឹងច្រើនឆ្នាំទៅបាទកំតិចកំណរហ្នឹងក៏คล้ายជារឹងបាទคล้ายទៅជាថ្មនឹងឯងហើយក៏បំលែងទៅជាសិលាកំតិចកំណរអំណើកកើតរបស់ផូស៊ីលគឺមាន3របៀបបាទគឺទី1គឺអាចคล้ายទៅជាថ្មសំណល់របស់ភាវៈរស់ខ្លះគឺអាចកប់នៅក្នុងកំតិចកំណរផ្លែកកំណរផ្លែងផ្លែងជាថ្មបាទគឺអាចធម្មតាវាកំតិចកំណរហ្នឹងគឺវាคล้ายទៅជាថ្មរឹងមួយទៅបាទឬក៏2ហ្នឹងផ្សេងមួយទៀតគឺអាចជាពុំក្រៅឬក៏ជាពុំក្នុងពុំក្រៅហ្នឹងនៅពេលដែលសារពាង្គកាយហ្នឹងកប់ទៅក្នុងកំតិចកំណរហើយវារលាយបន្តិចម្ដងបន្តិចម្ដងហើយបន្សល់នៅពុំទទេបាទពុំទទេហ្នឹងដែលមានតម្រងដោយសារពាង្គកាយបាទឧទាហរណ៍ថាថ្មអញ្ចឹងមកបាទវាក្តោបអញ្ចឹងហើយអាសត្វហ្នឹងមានរាង4ជ្រុងឧទាហរណ៍ថារាង4ជ្រុងប្រហែលដែលមានសត្វណារាង4ជ្រុងទេនៅពេលដែលសត្វហ្នឹងវារលាយអស់ទៅវានៅសល់រាង4ជ្រុងហ្នឹងឯងនៅក្នុងថ្មហ្នឹងបាទអាហ្នឹងក៏ជាពុំពុំក្រៅចំពោះពុំក្នុងវិញនៅពេលដែលទឹកឬក៏នំសិលាកំតិចកំណរហ្នឹងមកបំពេញពុំទទេបាទពុំទទេបង្កើតបានទៅជាពុំក្នុងហើយបំលែងទៅជាសិលាក្រំទំត្រង់ទ្រីដូចជារូបសារពាង្គកាយអញ្ចឹងអាហ្នឹងនៅពេលឧទាហរណ៍ថានេះរូបសត្វអញ្ចឹងបាទរាងមូលអញ្ចឹងបាទរាងមូលអញ្ចឹងហើយនៅពេលនឹងមានសិលាបាទទឹកនំកន្តិចកំណរចូលមកហើយចាក់បំពេញបាទពេញនឹងទៅពេញនឹងទៅនៅពេលដែលវារឹងទៅវាคล้ายទៅជាคล้ายទៅជារូបរាងបាទคล้ายទៅជារូបរាងអញ្ចឹងទៅអាមួយវារឹងខាងក្រៅមួយរឹងខាងក្នុងបាទចំណុចទី3គឺការរក្សាសារពាង្គកាយទាំងមូលសារពាង្គកាយទាំងមូលក៏អាចរក្សាបានដែរនៅពេលដែលសារពាង្គកាយទាំងមូលនឹងកប់នៅក្នុងជួររបស់រុក្ខជាតិឬក៏នៅក្នុងទឹកកកបាទអានឹងដូចសត្វល្អិតអីហ្នឹងគឺវាអាចជាប់នៅក្នុងជួររុក្ខជាតិហើយសល់រាប់ពាន់ឆ្នាំមកពីមុនមកអញ្ចឹងបាទចំណុចទី2គឺការកំណត់អាយុផូស៊ីលបាទនេះវិទ្យាសាស្ត្រកំណត់អាយុផូស៊ីលតាម2យ៉ាងអាទី1គឺរាប់បាទកំណត់តាមរយៈសតវសិលាបាទដោយគាត់សិក្សាអំពីសតវសិលាកំតិចកំណរថាផូស៊ីលអាចឲ្យយើងដឹងពីអាយុធៀបរបស់ផូស៊ីលបានថាតើអាយុសតវទី5ទី6នឹងអាយុប្រមាណលានឆ្នាំអាយុសតវទី7នឹងអាយុប្រមាណលានឆ្នាំអីជាដើមអញ្ចឹងអានឹងគឺជាការកំណត់បែបប្រៀបធៀបបាទចំណុចទី2គឺកំណត់តាមសារធាតុវិទ្យុសកម្មអានឹងគឺច្បាស់ហ្មងគេអាចកំណត់អាយុផូស៊ីលដោយគណនាបរិមាណរូបធាតុបរិមាណរូបធាតុដែលបែកចាញ់ពីសារធាតុវិទ្យុសកម្មនឹងអញ្ចឹងអានឹងគឺច្បាស់លាស់បាទសារធាតុវិទ្យុសកម្មគឺដូចអីខ្លះគឺជាសារធាតុដែលគ្មានស្ថិរភាពហើយវាបំលែងបាទវាបំបែកហើយផ្លែងទៅជាសារធាតុផ្សេងមួយទៀត
ផ្សេងយ៉ាងម៉េចឧទាហរណ៍ថាសារធាតុរ៉ាឌីយ៉ូមជាងសារធាតុរ៉ាឌីយ៉ូមជាសារធាតុវិទ្យុសកម្មនៅពេលដែលវាបំបែកទៅវាបំលែងទៅជាសំណរបាទបំលែងទៅជាសំណរអានឹងលក្ខណៈពិសេសរបស់វាសារៈសំខាន់នៃផូស៊ីលគឺមានសារៈសំខាន់ឲ្យយើងស្គាល់អំពីប្រវត្តិនៃការវិវត្តរបស់ភាវរស់ដែលកកើតការរីចម្រើននិងការវិនាសបាត់បង់ទៅវិញនៃភាវរស់ខ្លះទៀតនឹងហើយផូស៊ីលក៏អាចដឹងប្រាប់យើងអំពីប្រវត្តិនៃភពផែនដីដែរថាបាទការសិក្សាអំពីផូស៊ីលគឺយើងដឹងទីមួយគឺជីវិតបាទប្រវត្តិជីវិតនៅលើភពផែនដីស្គាល់ទៅលើការវិវត្តរបស់ភាវរស់និងទីពីរនឹងគឺស្គាល់ទៅលើអាយុផូស៊ីលគឺអាចយើងអាចស្គាល់អំពីអាយុសិលាបាទអញ្ចឹងមេរៀននេះខ្លីទេបាទសូមចំតំណេះចុះបាទ